សិលសាលើកហាត់គោរពសំពុតជាមកុដត្រៃភពអុជមានគុណអើទាំងបីពធប្រសងអង្គជាម្ចាស់ពិតណាស់សិលធម៌មានក្នុងលោកីមានត្រៃសរណគុំទាំងបីដែលជាត្រៃវិស័យសម្រាប់នាំផ្លូវនឹកគុណមាតាបិតាគុណគ្រូអាចារ្យបង្ហាត់បង្ហាញព្រោះរស់នៅនៅក្នុងបណ្ដាញខ្សែចងវត្តដោយសង្សារក្រមលុបរដ្ឋាភិបាលដល់តកាលដល់ថ្លៃថ្លៃសូមគុណទាំងអស់ជួយបីបាច់រសាមៀមមីងដូនតាទាំងរាជមន្ត្រីប្រកបដោយសុខដុមរមនាព្រោះជាជាបៃពីបុរាណឈប់ក៏មិនកើតខានក៏មិនបានរបស់បុរាណនឹងមានប្រុសស្រីខ្ញុំចង់បួងសួងនាបច្ចុប្បន្នទៅអនាគតសូមឲ្យអនុវត្តសិលធម៌ទាំងប្រុសស្រីទីផ្ដារសាភពផែនដីជួយលើកតម្លៃសិលធម៌ហើយមនុស្សគ្នាឯងគួយចេះគោរពដើម្បីភពប្រសពនិងភពមួយដ៏ថ្កើងថ្កានណាព្រោះឆ្នាំនេះនឹងបានសេចក្តីសុខសន្តិភាពដូចប្រាថ្នាបងប្អូនទាំងអស់ថ្លៃតកាលដើរតាមរាជរដ្ឋាភិបាលយទីស្នេហាអ្វីអ្វីទាំងអស់ច្បាស់ជាភ្លឺថ្លាគ្មានអ្នកបុគ្គលណាមកបំបែកបានអលាយកុំអោយយូរពេកកុំអោយងុយដេកយើងទាំងពីរនាក់មួយធ្វើនាគមួយធ្វើយក្សជំរាបជាបៃពីបុរាណនាងមានសង្ស័យសួរសម្ដីគ្នាឲ្យស្ដាប់បានព្រោះយើងចង់ដឹងពាក្យបុរាណបាច់ចាំយកមកថ្លែងពាក្យថ្មី
ពាក្យណាដូចចាស់ទុំផល្លាជួបជុំខ្ញុំជាលាក់បើអញ្ចឹងយើងមានតែពីរអ្នកអត់មាននរណាជាជំនួយស្មារតីខ្ញុំចង់សួរថាក្រែងមានបញ្ហាអ្វីចែកជូនយាយតាលោកស្ដាប់ជាបីដើមបីជាប្រយោជន៍យើងទាំងអស់គ្នាអីអើយអើកុំឲ្យបាត់សូរស័ព្ទជាបីកម្ពុជាខ្លះខ្លះចាលោកតាកងមេឃនៅផ្សារចាស់គាត់ដីបែបនឹកឆ្ងល់សង្ស័យគាត់ថាដូចមិនដែលឮសោះត្រៃលោកគុកត្រៃលាក់ដូចមិនដេចទៅមិនដែលណាអ្នកប្រាជ្ញបណ្ឌិតអត្ថកោវុឌ្ឍឬកវីគេបញ្យលឲ្យនិទានស្ដីឮសូរតែក្រែលោកទេសនាដូចមិនដេចទៅត្រៃលោក
វាគោកឲ្យត្រៃលក្ខសង្សារចក្រវិលមិនដល់អវិជាក៏ឫសគល់ជាបច្ច័យនៃសង្ខារចាឥឡូវនេះស្រាប់តែផល្លាសួរបញ្ជាក់ចង់ដឹងលើត្រៃលោកគោកត្រៃលក្ខបញ្ហាផ្សាចាស់យកមកនិទានថាបាត់តែមិនដែលឮសោះបើចឹងចាំស្ដាប់ចុះផល្លាខ្ញុំមែនអួតខ្លួនតែប្រាជ្ញឈួននឹងមានបញ្ញាក៏ប៉ុន្តែត្រៃលោកមាន3ប្រការឋានមនុស្សឋានទេវតាគឺឋានព្រំអានឹងត្រៃលោកបើគេរាប់ឲ្យត្រូវថាកាមលោករូបលោកអរូបលោកណែហើយត្រៃលក្ខនឹងក៏មាន3ដែរប៉ុន្តែចេះខ្ញុំបាទក្រន់ទៅសុំមិនមែនកែទៅតាមពុទ្ធធនិយមទៅដល់ត្រៃលោកច្រើនពេកមកគោកត្រៃលក្ខយើងឧបមាឧទាហរណ៍ដោយសំរុំមនុស្សយើងពិភពលោកក្នុងសង្គមពាត់រុំត្រៃលោកច្រើនអស្ចារ្យនាំគ្នាពពាក់ពពូនមេកិលេសតូចធំខ្ញុំមិននិយាយក្នុងប្រទេសនេះមកឡាននិយាយពីពិភពលោកវាចិត្តវាជុំមានច្បាប់មានទម្លាប់ហើយមានច្បាប់តូចច្បាប់ធំច្បាប់អង្គការសហប្រជាជាតិក៏ប៉ុន្តែនៅមានពួកក្រុមម៉ាហ្វៀនិយាយទៀតគឺក្រុមទុច្ចរិតនឹងវរកស៊ីមានអស្ចារ្យគឺថាលក់ដូរទិញមនុស្សប្រុសស្រីរាជរដ្ឋាភិបាលយើងក៏ប្រុងប្រយ័ត្នដែរព្រោះក៏ដឹងថាខ្ញុំតណ្ហានឹងច្រើនណាស់ប៉ិនៃឥតទៀតឥតខ្មាស់រកស៊ីផ្ដេសផ្ដាស់លក់ប្រុសលក់ស្រីលក់ឆ្នាំញៀនគ្រឿងសវឹងរឿងងៃនឹងវាមិនធម្មតាអីណែឲ្យយើងប្រុងប្រយ័ត្នទាំងប្រុសស្រីសន្សំសិលធម៌ឲ្យល្អប្របីគប្បីទទួលគ្រប់គ្រាន់សុខទាំងអស់គ្នាខ្ញុំជឿជាក់ថារាជរដ្ឋាភិបាលលោកក៏ចង់ពៀវនៀវដូច្នេះដែរដូច្នេះអ្នកក្រុងអ្នកកៃស្រែបងប្អូនជាតិកម្ពុជាយើងនៅក្រមលោករាជរដ្ឋាភិបាលដល់តកាលសំសុភាកាន់សាសនាពុទ្ធកុំឲ្យសិលធម៌វស្រុតចុះទៅតាមពាលីនេះសេចក្តីសុខយើងទាំងអស់គ្នាវាទៀមទាម្នាក់ម្នាក់មានសិលធម៌ណាយើងកុំឲ្យគោកវត្តព្រះត្រៃលក្ខណែហើយត្រៃលោកច្រើនពេកណាវានាំឲ្យគោកដល់ត្រៃលក្ខពីព្រោះប្រពុតបានគូសបញ្ជាក់ទុក្ខំអនិច្ចំអនត្តាបញ្ចខន្ធជាមេឃាតនគរតែមានកើតហើយតែងមានស្លាប់ជាធម្មតាបើចឹងត្រូវចែកសិទ្ធិសេរីភាពជាតិខេមរាស្រឡាញ់រាប់រងគ្នាជាធម្មតាកុំប្រើហិង្សាតទៅទៀតអីយើងរកឲ្យស៊ីតាមចំណាំពាណិជ្ជកម្មកសិកម្មហើយត្រូវយល់បត្រៃលក្ខជាអចិន្ត្រៃយ៍ត្រៃលក្ខនឹង
វាមាន3ដែរនាមរូបង្គទុក្ខង្គគឺសេចក្តីទុក្ខកើតមានទាំងប្រុសទាំងស្រីនាមរូបង្គអនិច្ចង្គគឺសេចក្តីមិនទៀងក្នុងភព3អនត្តានោះប្រែថាខត់មិនស្ដាប់ប្រែថាមិនមែនខ្លួនទាំងប្រុសស្រីបង្កប់3ដឹងអញ្ចឹងហើយគូសមិនជាដល់យើងដឹងអញ្ចឹងទៅដឹងខុសដឹងត្រូវមិនប្រមាថអ្នកងាយគ្នាឡើយនេះពាក្យដែលខ្ញុំតបឆ្លើយណាស់ហើយកុំអោយវែងពេកអីត្រៃលក្ខណ៍នឹងកុំត្រូវតាមត្រៃលោកឲ្យហួសជ្រុលជ្រួសពុំគប់3រកស៊ីអវ័យអវ័យលីឲ្យត្រូវច្បាប់មេត្រារដ្ឋធម្មនុញ្ញយើងក៏មានស្រាប់យើងមានច្បាប់ទំនៀមទម្លាប់មានបត្រៃលក្ខណ៍ល្អគួរគប់មនុស្សយើងសេចក្តីទុក្ខសោកកើតស្លាប់វាជាធម្មតាបងប្អូនណាឲ្យបើស្រឡាញ់អាណិតជាតិកុំសម្លាប់គ្នាទៀតកុំចង់បានម៉ូតូឬវ៉េសប៉ាឬមួយហុងដាគឺថាសម្លាប់គ្នាឥតប៉ណីអានឹងមិនមែនត្រៃលក្ខទេគឺត្រៃលោកធ្វើឲ្យគោកដល់ត្រៃលក្ខវាស៊ីជំរូវយើងម្នាក់ម្នាក់គោរពច្បាប់នៅពីក្រោមច្បាប់ទាំងអស់គ្នាទាំងរាជមន្ត្រីដូច្នេះសន្តិភាពកើតមានក៏ហើយផលហើយយើងឆ្លល់ធ្វើអីបត្រៃលោកច្រើនពេកជន់ប្រុសស្រីនាំឲ្យភ្លេចគោកដល់ត្រៃលក្ខមិនខានណាអីអើយអើបើឲ្យដើរទន្ទឹមគ្នាទាំងពីរពុទ្ធចក្រអាណាចក្រមុខយត់កានស្កានណាប៉ុន្តែមិនមិនបញ្ជូនចំណែករូបអូនក៏ឲ្យស្ដាប់បានហើយទុកជាប្រជួនចម្រៀងឲ្យចាស់បងឲ្យចម្រៀងអ្នកចំណានអើអើយចំណែករូបអូនក៏ឲ្យស្ដាប់បានកលយ៉ាងអរគុណនឹងប្រងថ្លៃអើទៅទៀតណាអើអើណាអើយទៅទៀតណាអើយបងកែជូនសន្តាននៃញាតិបងឯងមីងមាទាំងប្រុសស្រីអើលោកចង់ឲ្យស្ដាប់មិនណាស់គូចម្រៀងទាំងចប័យអើងប់នឹងអបាយមុខគឺយ៉ាងណាអើអើហើយខូចក៏សាឡាអើយមើប្រជួនបងជួយដល់អូនតបកំហុសខ្លាំងណាស់ណាបើបងឆ្លើយត្រឹមត្រូវត្រីបើមិនភ្លេចទេគូជីវ៉ាអើអើអូនសួរតែប
ងប់នឹងស្រីជាចំណៃទុកងប់នៅអបាយមុខខូចកុសលអើយចាយ៉ាងម៉េចផងអានេះវាចេញជាលទ្ធផលបញ្ហាក្រោយមុនមិនសុនខ្ញុំក៏រៀបរាប់មិនសំខាន់បើផ្គូបគ្នាទៅអាចស្ដាប់បានផលាយអានសួរជាក់ស្បាន់បើយើងបកស្រាយទៅការសំខាន់ដូចខ្ញុំបាទបានជម្រាបយ៉ាងខ្លីថាត្រៃលោកពីមុនណាត្រៃលោកបានសេចក្តីថាលោកយើងទាំងមូលនឹងកុំអោយមនុស្សយើងសង្សំអកុសលយ៉ាចាបងវនំឲ្យគោកត្រៃលាក់អត់សេះសល់ត្រូវឲ្យមានត្រៃលាក់ទាំងប្រុសទាំងស្រីឥឡូវតាំងសួរមកទៀតថាងប់នឹងស្រីជាចំណៃទុកស្រីងប់នឹងប្រុសក៏ជាចំណៃទុកដែរកុំអោយងប់ឲ្យវាល្មមល្មមមានលទ្ធផលងប់នឹងអបាយមុខខូចកសលអបាយមុខនឹងធំអស្ចារធំខាងបាបចាបងអបាយមុខវាមាន3មាន3ទៀតបងក្នុងធរបរាភវៈសូត្រខ្ញុំនិទានស្ដីមាន3ប្រការតាងប់នឹងអបាយមុខនឹងវាអស់ហើយរឿងបុណ្យកុសលឆេះខ្ទេចអស់គ្មានសល់តាណាវាដូចកិលេសធំ3ប្រការលោកគ្រូបុត្រសវងឬអ្នកប្រាជ្ញបុរាណាចារ្យគេថាអញ្ចឹងក្នុងលោកីអ្នកប្រាជ្ញតូចធំក្នុងនិគមគេនិយាយដល់គេថាបុណ្យកុសលជាអំពើត្រូវធ្វើប្រចាំថ្ងៃហើយបើយើងងប់នឹងអបាយមុខវានាំបង្កទុក្ខទុកដល់អ្នកដទៃព្រោះអបាយមុខនឹងមិនស្រួលអីសេចក្តីអំពើបាបដែលយើងសន្សំទុកក្នុងខន្ធសន្តាននាំឲ្យមានដំបៅឈឺចាប់ក្នុងសង្គមបង្កសោកយំទុកលំបាកណាស់អញ្ចឹងឯតើបានជាពាក្យព្រះថាឲ្យលះសេចក្តីប្រាថ្នាបើលះមិនបានច្រើនត្រឹមតែតិចតួចក្រំជួយឲ្យរួចពីខ្លោចផ្សាត្រូវយើងលះអបាយមុខ3ប្រការពិភពលោកយើងនឹងបានសុខាធ្វើស្រែចម្ការជួញប្រែជាប្រក្រតីនួនជួញប្រែរកស៊ីហោហែដល់ត្រកាលឈ្មោះតែយើងជួយសម្រួលរាជរដ្ឋាភិបាលយើងអ្នកស្រុកនឹងសុខសួស្ដីកុំអោយវកោកដល់ត្រៃលក្ខខ្ញុំសុំបញ្ជាក់មួយម៉ាត់យ៉ាងខ្លីគេយើងកើតមកជន់ទាំងប្រុសស្រីគ្មានអវ័យនឹងណមានតែធរអាមានតែច្រកកសលមួយគត់បើយើងអនុវត្តទាំងអស់គ្នាផែនដីយើងនឹងសុខដីជាជាតិខ្មែរយើងនឹងបានថ្លៃថ្លាបើចឹងរឿងហ្នឹងក្រន់បញ្ជាក់ត្រៃលោកត្រៃលក្ខ3ប្រការឥឡូវផល្លាសួរម្ដងទៀតកាលណាគឺថា
មានសុភាសិតពាក្យផ្លែកមកនិទានស្ដីភាសិតនោះគេថាងប់នឹងលៀបខ្ញុំតន់ហាងប់នឹងស្រាខូចស្មារតីងប់នឹងស្រីជាចំណៃទុកងប់នឹងអបាយមុខខូចកុសលពាក្យនឹងខ្ញុំជួយផ្ដាល់ពាក្យខាងងប់ងុលពេកនឹងមិនស្រួលអីបលឡាយទាំងគេទាំងខ្ញុំកើតមកពីតូចដល់ធំពាក្យខាងងប់នឹងវាមិនខុសពីសវឹងប្រមាណទេស្រីសវឹងអត់មានមើលស្រាទេបងងប់ពាក្យខាងងប់នឹងគេទាញមិនមកណាចាឧបមាថាយើងចង់ធ្វើអ្វីដែលអំពើមិនគប្បីគេថាធ្លាក់នរកប្រេតអវិជ័យក៏យើងមិនខ្ចីស្ដាប់គេផងណែបងអានោះពាក្យងប់ងប់នឹងជាពាក្យបុរាណយើងកុំអោយងប់នឹងអកុសលតែងប់នឹងអញ្ចឹងវាជ្រួលច្បល់វាខូចពូជខូចបោខូចញាតសន្តានហើយចុះបើយើងកុំងប់យើងរីករាយសប្បាយយើងធ្វើល្អគ្រប់គ្រប់ប្រានយើងនឹងបងប្អូនយើងបានសុខសាន្តរកស៊ីធម្មតាមានផ្ទះសំបែងគេហាក់ឋានប្រមាណកុំដើរប្រមាថមាក់ងាយអ្នកដទៃហើយកុំធ្វើអ្វីឲ្យខុសច្បាប់កុំជួញអាវុធណាបើគេហាមទៅនឹងហើយយើងដឹងស្រាប់កុំងប់នឹងជួញដូរគ្រឿងពំគប់បីសត្វទៅវិញវណ្ណាច់ជាមង្សវណ្ណាច់ជាមច្ចវណ្ណាច់ជាពាក្យនេះជាពាក្យភាសាបាលីព្រះហាមចាលក់ដូរមនុស្សចំនួនអាវុធចំនួនឆ្នាំពឹសចំនួនទឹកស្វឹងញៀនញាមឈ្មោះថាយើងមិនធ្វើតាមព្រះអីដូច្នេះផលអាស្រ័យព្រោះវកោកត្រៃលាក់ហើយបើចង់ឲ្យត្រៃលាក់យើងនៅសើមនៅមានទឹកយើងភ្ញាក់រលឹកអបមាទធោកុំធ្វើប្រហែសបងប្អូនដៃពជាកោស្រូបទាញសិលធម៌មកទុកក្នុងប្រាណបើមានអសន្នអន់ក្រជួយគ្នាដោយអនុគ្រោះបើលើសកៃលុះប៉ុនប្រមាណយើងក៏មើលហើយដល់ទៅឃើញគ្នាទុកលំបាកគ្រប់ប្រាណយើងមិនបានជួយអសន្នអន់ក្រគ្នាអ្វីនេះទុកជាអសិលធម៌អមនុស្សធម៌នៅក្នុងខ្លួនខ្ញុំបាទប្រាជួនគ្រាន់តែនាមអ្នកជ្រៀងចបៃចាំប៉ុះកាយរដ្ឋយោវជុកៃជាតិពីវនីវញោមញាតបរោះស្ត្រីឲ្យកូនចៅស្រូបទាញមកវិញនៅសិលធម៌ល្អប្របីនិយាយនេះមិនមែនចង់ឲ្យអាក្រក់អីដើម្បីផ្សះដំបៅសង្គមបានឥឡូវព្រំផល្លាពីបកាដនាងសួរមកខ្ញុំអើយសរុបមកវិញដោយសំរុំបកប្អូនគរយល់ឲ្យជាក់បើត្រៃលោកហួសពេកសបាយភ្លើតភ្លើនពេកវនាំឲ្យគោកដល់បត្រៃលាក់ណាហើយពាក្យមិញនេះខ្ញុំសុំបញ្ជាក់ដូចជាខ្ញុំបានថា
ពាក្យថាងប់ហ្នឹងក៏នាំឲ្យគោកត្រៃលាក់ដែរអូចាំតែងប់នឹងលៀបខ្ញុំតនហាលៀបនឹងវាលោភៈនឹងហើយចាងប់នឹងស្រាខូចស្មារតីខូចស្មារតីណាចាំកុំឲ្យងប់ល្មមបានហើយបើប្រទេសដទីធំធំគេថាអ្នកបើកបោអត់ឲ្យផឹកស្រារហូតចាងប់នឹងស្រីជាចំណៃទុកងប់នឹងអបាយមុខខូចអស់កុសលសឹកតែនាំឲ្យគោកត្រៃលាក់ហ្នឹងត្រៃលាក់ហ្នឹងជាហ្វ្រាំងទុកមានលទ្ធផលគេហៅថាទុកសតិទុកស្មារតីឲ្យយើងយល់អំពើល្អយល់លៃធေါ်ក្នុងលោកីស្រុកយើងនឹងបានសុខសួស្តីគ្មានអ្វីធ្វើឲ្យទុកលំបាកបានណានេះជាក្រមសិលធម៌ត្រៃលក្ខដល់អយើងលើកដំកើងឡើងនំកល់ដើម្បីឲ្យម្នាក់ម្នាក់មានលទ្ធផលសុភមង្គលដោយសុខសាន្តព្រះមិនហាមទេការព្យាយាមប្រឹងប្រែងរកស៊ីដោយស្កាងស្កានឲ្យអភិវឌ្ឍចម្រើនដល់រដ្ឋយើងដ៏ក្លាហានព្រះរតយើងចង់បានពុទ្ធពរ5ប្រការអាយុវណ្ណៈសុខៈពលៈបដិភាណៈពរទាំង5នៃផលាអញ្ចឹងចាបើយើងចង់បានពរហ្នឹងយើងម្នាក់ត្រូវចាំពរ5ហ្នឹងមុននឹងបានយើងត្រូវធ្វើអំពើល្អត្រៃថ្លៃថ្លាបើយើងប្រព្រឹត្តអកុសលច្បាស់ជាខ្វល់ទុកខ្លោចផ្សាទៅប៉ុណ្ណេះនាងព្រំផល្លានាងយកជាការចុះមិនខុសខុសអ្វីអីយេអើភ្លើងសញ្ញោហើយនាងលាសំដីស្រុកស្រែស្រុកចំការនាងខ្ញុំសុំលាតែប៉ុណ្ណឹងណា